ជាបន្តមានអ្នកបុណ្យទៀតចា៎បាទកំពុងបើកទំព័រនៃកម្មវិធីបើកយើងកំពុងឲ្យខានជួបគាត់ពីវាហើយចា៎ដោយសារតែយើងមានការចាប់រង្វាន់នៅក្នុងសប្តាហ៍នេះអរគុណណាស់ជួបជាមួយនឹងតារាចម្រៀងទាំង5ដួងក្នុងសប្តាហ៍នេះហើយសូមរង់ស្រោចតារាជាកម្លាំងចិត្តទាំងអស់គ្នាមួយទៀតបាទសូមអរគុណ Bye.
ឆ្នាំ2018នេះផងដែរចាសសូមអរគុណ